អីរុសិលនេះដល់ពេលដែលព្រិញនឹងមាត់មាត់ចាញ់ពីរៀនដូចរលដងនៅមុខសាលារៀនតតតតឌីជុងដល់មកទៅផ្ទះហើយណែព្រិញពេលទៅដល់ផ្ទះចាំគ្នាទៅជួយបេះពោតឯងណាសំឡាញ់គ្នាក៏ទៅជួយដែរអូមនុស្សទៅសំឡាញ់គ្នាបេះប្រមូលផលយកទៅលក់ជុតអស់ហើយសੌលនឹងទួតຕົកឲ្យគ្នាប្រហើយចោះគ្នាអរគុណពួកឯងហើយ អូតតតតពួកយើងពួកគេក៏ដើរចេញទៅបានមួយសន្ទុះនៅតាមផ្លូវដាច់ចៃដណ្បានជួបជាមួយនឹងដូនចាស់ម្នាក់រែកផ្លែឈើយ៉ាងច្រើនតែម្នាក់ឯងក្នុងសភាពញញួរនិងហេវហត់ស៊ូសបុយលោកយយតលោកយយរយផ្លែឈើមកពីណាមិនបំច្រើនម្ល៉េះលោកយយយាយរែកផ្លែឈើមកពីចម្ការរបស់យាយណាចៅលោកយាយហេតុអីក៏គ្មានកូនចៅមកជួយ កូនចៅយាយពួកគេរមូលកាងារណាស់យាយស្ដាយផ្លែឈើជ្រុះពេញចម្ការចឹងឲ្យเติបយាយចេះតែប្រមូលទៅឥឡូវអាចជើងយាយក៏ឈឺទៀតលោកយយយជៅអំណត់លោកយាយណោះមិនមែនអីលោកយាយតើផ្ទះរបស់លោកជ័យនៅឆ្ងាយពីទីនេះទេអូនៅខាងមុខនេះបន្តិចទៀតគឺដោផ្ទះយាយហើយលោកយយបើឲ្យជិះអស់កម្លាំងហើយផ្លែឈើទាំងអស់នេះចាំពួកចៅចៅជួយយកទៅផ្ទះយាយចោះ ឯងហេតុដូចតុកអាចាចាជួយរែកចោះណាស់ដៃសបាយចិត្តណាស់ពេលឃើញចៅមានទឹកចិត្តល្អជួយយាយបែបនេះនិយាយចប់ប្រិញក៏បានយកអំរេកដាក់លុកយាយនៅមខាងនិងដាក់ផ្លែឈើនៅមខាងរែកលុកយាយរហូតដល់ផ្ទះគាត់ដែលនៅខាងចុងភូមិយាយអរគុណប្រិញនិងចៅទាំងអស់គ្នាហើយដែលជួយរែកយាយនិងផ្លែឈើមកផ្ទះបោតមួយទៅលុកយាយ ចៅសម្លៀមលោកជ័យទៅផ្ទះវិញហើយចាទៅចោចចៅសុកស្បាយទាំងអស់គ្នាណាចៅថ្ងៃបន្ទាប់មកនៅផ្ទះអំបិលអំបិលស្រាប់តែក្តឹករឿងដូនចាស់ការពីម្សិលមិញដែររួចក៏មានកំណត់កំហက်ភេទរបស់ខ្លួនថាជើងរបស់គេរបួសទៅសាឡាមិនរួចប្រញាយថ្ងៃនេះគ្នាឈឺចឹងណាចឹងហើយគ្នាមិនអាចទៅរៀនបានទេយីអំបិលហើយជើងអែង តែត្រូវនឹងអីនឹងម៉ួយណយជើងអែងកោតអីចឹងគ្នាគឺគឺគ្នាដើមមិនប្រយ័តក៏ធ្លាក់ពីលើកម្មចម្ដាឥឡូវដើមមិនរួចទេតែគ្នាចង់ទៅរៀនដែរណាប្រេងលហើយបើអែងទៅគឺមានតែជីជីរ៉テសទេមិនហេហំប៉ាល់ចឹងអែងឡើងជីមកចាំគ្នាជួយរញ ព្រិងនឹងមាត់មាត់ក៏មានចិត្តអណិតអម្បិលឬក៏នំគ្នាចោរក្រតេះដាក់អម្បិលលើរតេះហើយអុសរតេះនាំអម្បិលទៅសាលារៀនលុះដល់ពេលត្រឡប់មកវិញគ្រប់គ្នានាំជួយអម្បិលដាក់លើរតេះប៉ុន្តែចៃដនអម្បិលរបូតគ្រណាត់ដែលរុំជើងព្រិងនឹងស្វាយបានឃើញថាជើងរបស់អម្បិលគ្មានរូបទេណែអម្បិលម៉េចបានជាឯកកោពួកយើងមួយណយមួយបានជាឲ្យធ្វើបាតមីអម្បិលចោដដន ពូអញជួយគាត់បាន១៣ប៉ុនមែនទេចុះជូនខ្ញុំទៅរៀងរាល់ថ្ងៃប៉ុណ្ណឹងហត់ដែរមែនពូឯងជួយយើង១៣ប៉ុនដែរតើណែអំផុលលបលជួយអើយមិនបានជិះឯងគិតអញ្ចឹងទៅកើតអំផុលអញគាត់បាននេះមិនត្រូវទេឲ្យនឹងលោកជ័យគាត់ខខគ្នាស្គាល់ណាស់មានសុខភាពផ្សេងគ្នាឯងកុំប្រៀបធៀបការជួយឲ្យដូចគ្នានោះឯងមានកម្លាំងពេញលេងគ្រប់គ្រាន់អាចធ្វើបានអ្វីក៏បាន ចំណែកលោកយុយគាត់ពិតជាខ្សោយកម្លាំងពិតមែនគ្នាគ្នាខុសហើយឲ្យគ្នាសំតើផងណាតែគ្នាគាត់ប្រៀបធៀបបែបនេះពួកឯងលើកតោះឲ្យគ្នាផងទៅណោះហើយយកមិនខំនឹងឯងទេតែលោកក្រោយគាត់កត់អវ័យបែបនេះទៀតបានហើយតតតគ្នាយើងឆាប់ត្រឡប់ទៅផ្ទះទៅពុកម៉ែចាំផ្លូវហើយ first ជាមនុស្សក៏មានចិត្តអាត្មានិយមខ្លួនមានកម្លាំងពេញក៏មានចិត្តចង់មានព្រៀបជាមួយមនុស្សដែលគ្មានកម្លាំងឬមួយក៏ចាស់ជរាសូមរងចាំទស្សនាវគ្គបន្តព្រុតាទីឆ្ងាញ់កម្មតៃញ៉ាំកាន់តៃជាប់ច្រើន